ជើញចូលមកគ្រប់គ្នាណាព្រះអង្គទេសនាអរហើយត្រៀមខ្លួនកុំកំកាយបរិស័ទយើងអើយព្រះធម៌នេះហើយនាំឲ្យដល់ត្រើយសូមអនុមោទនាសូមសរសាងលះបតេបញ្ញាការស្ដាប់ព្រះធម៌ដោយគោរពប្រមែងបានពូជយើងញ្ញាសូមអនុមោទនាអនុមោទនាស្ដាប់នៅព្រះធម៌ទេសនា đây សាធុសាធុ កុំ កាពះអឺ តកាសៈអ៊ីម៉ាំងមេតាបេតោឧបឋានអាងយើងខ្ញុំទាំងអស់គ្នាអបអរសាទរយើងខ្ញុំអរយើងខ្ញុំទាំងអស់គ្នា ចាំណាគឺអបាសិកាអបាអបាសិកាអបាសកបានយកអង្គឋានទានគឺម៉ាក់សេអូននៅសវណ្ណនួនបាដានិងបត្តាបតីតាមម្ចាយស្កតតាយអង្គឋាននេះ2500ដុល្លារ 2500ដុល្លារអតាជើយោជើយ៉ាងយើងខ្ញុំទាំងអស់គ្នាស្បាយចិត្តណាស់តាមបច្ច័យកឋិនទានកសាងមួយដំណាច2500ដុល្លារនេះសំតកតតាយអស់កាមពីអាសិសុខគ្រប់ពេលវេលា ជយសន្តតនាងវាបាងសតពាកាំងសុខំបលាំងភោកាវតេជយតវតតវតាចអាយុសន្តិបវន្តតេហើយចាប់ដើមទេសនាដាក់មីក្រូពេកបាទជើងចោលក្នុងពីបែបទៅនោះប្រាក់ថត ក៏សូមអនុមោទនា អែអែដាក់មីក្រូរត់មកពេកដាក់ឆ្ងាយអត់ប្រមាណដាក់ឆ្ងាយទៅវត្តអត់ច្បាស់ទេ ក៏សូមទំនុកពរនិងលោកពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមនាំរឿងនៅត្រៃជីវរក៏ដូចជាចូលរួមត្រេកអរជាមួយបុណ្យធនធានរបស់ ខ្ញុំសូម ទេ គុណដល់លោក ពុទ្ធ តាម តាមស្ដាប់នៅ និងអ្នកស្រីទីដាវព្រមទាំងក្រុមគ្រួសារបានចូលបច្ច័យអង្គធនទានថ្វាយដល់សម្ដេចជាអង្គចាស់សម្ដេច